បាទសួស្តីបងប្អូនប្រិមិត្តបាទស្វាគមន៍បងប្អូនមកកាន់YouTube Channel Milly Kadochi Facebook Page Milly Sport បងប្អូនបងប្អូនគូ3ទូលំបួនបាទ3ពូនៅគឺមានបាយ៉ាស់បាល់មកវិញបាទខ្លឹងដាក់ទៅវិញបងប្អូនប្រិមិត្តបាទ3ទូលំបួនបាទគឺមានបាទអាចទ្រីប្រអប់រីបាទមានក្លាពីឃាតខ្លឹងហើយនឹងបាទអប្សរាសម្ជាផាស៊ីបាទតអុយចន្ទថា3ទូលំបួនបងប្អូនប្រិមិត្តបាទឥឡូវនេះពិតមួយស្មើ 1&1 ស្កបាទឡើយទៅមីវាយបែកបាំងបាទស្វេបាននៅវិញបាទបាល់ឲ្យទៅចន្ទថាចន្ទថាវាយជាប់បាំងបាទរីចបាល់ឲ្យចន្ទថាមួយក្រោយទៀតបោះមកក្រោយដាច់ចង្កេះឆ្លាតពិឃាតបាទវ៉ាវបាទពិតជាស្វិតស្វាញហើយបងប្អូនមកគូនេះឥឡូវនេះបាល់ដូរទៅខាងចន្ទថាបងប្អូនបាទពិន្ទុមួយស្មើ 1&1 ស្កបាទឥឡូវយើងចាំមើលបន្តទៀតបងប្អូនប្រិមិត្តឥឡូវនេះស្វីបាទវាយចេញពីចន្ទថាបញ្ចូលធ្នាក់ខ្លាពិឃាតបាទបាល់ឲ្យទៅរៀបឆ្វេងស៊ីនប៉ណាចូលធ្នាក់បាទបាល់ឲ្យទៅចន្ទថាចន្ទថាវាយជាប់បងណែនអូហូយរៀបបងលោមែនតើបងប្អូនប្រិមិត្តបាទលុបបីយូរហើយថាបងរីលអល់អមែនបងប្អូនណាបាទឥឡូវនេះបាល់ដូរមកខាងរីងបងប្អូនដល់ស្វីចេញពីខ្លាពិឃាតបងប្អូនប្រិមិត្ត បាទស្វីទៅឲ្យពីខ្លាពិឃាតទៅចូលកញ្ញាំនមីបាល់ឲ្យទៅស្មាត់ស្ដាំវាយជាប់បាំងទៀតណែបាទឥឡូវពិន្ទុ2ទល់នឹង1អត់ចឹងមកបាទបាទលើយើងចាំមើលទៀតបាំងល្អមែនតើបាទរីចបាទលុបបីយូរហើយបាទខាងបាំងនេះរីចបងប្អូនប្រិមិត្តបាទលើយើងចាំមើលបន្តទៀតស្វីវាយចេញពីខ្លាពិឃាតខ្លាំងបងប្អូន បាទស្វីទៅឲ្យពីខ្លាពិឃាតទៅចូលធ្នាក់អត់នៅទេបាទទៅភ្នំបាត់ហើយឥឡូវពិទូឡើងបីទល់នឹង1បាទធីមខ្លាពិឃាត3&1រឺធីម1បាទឥឡូវយើងតាមដានទស្សនាជាបន្តទេបងប្អូនបាទឥឡូវនេះកំពុងតែកក្រឹកនៅតារាងបាល់គីមសៀនបាទប្រេកឃ្លោកនេះហើយបងប្អូនប្រិមិត្តបាទហើយយើងកំពុងតែអង្គុយញញឹមបាទមិនដឹងថាបានត្រូវគូឬអត់ទេបាទយុនបាទ បាទឥឡូវយើងទស្សនាជាបន្តទៀតបងប្អូនប្រិមិត្តស្វីវាយចេញពីខ្លាពិឃាតបងប្អូនបាទពិតជាក៏ក្រៅបាទថ្ងៃនេះអប្សរាសម្ជាបាទតល់រហូតដល់ទៅ4បងប្អូនណាបីបួនបាទឥឡូវនេះស្វីវាយចេញពីខ្លាពិឃាតទៅហើយនោះទៅចូលធ្នាក់ដល់មីបាទឲ្យទៅចន្ទថាចន្ទថាត្រាវានេបាទអប្សរាសម្ជាយកមិនទាន់ទេបងប្អូនប្រិមិត្ត បាទឥឡូវនេះស្វីវាយចេញពីចន្ទថាបងប្អូនឥឡូវនេះស្វីវាយចេញពីចន្ថាបងប្អូនវាមកឲ្យពីចន្ថាមកចូលធ្នាក់រីចបាល់ឲ្យទៅរីចឆ្វេងស៊ីនរីចគួរស្រាលស្រាលនោះលើបាល់នោះបាទមិនចាំបាច់ប្រើកម្លាំងទេបងប្អូនបាទលោតវាយលើបាល់តែម្ដងបាទរីចបាទឥឡូវយើងទៅទស្សនាជាបន្តទេបងប្អូនបាទរីចបាត់មុខប្រហែលថ្ងៃមុនមកលើកនេះបាទលោតលើបាល់តែម្ដងបាទរីច បាទឥឡូវយើងចាំមើលបន្តទៀតបងប្អូនឥឡូវនេះស្វីវាយចេញពីខ្លាពិឃាតខ្លាំងបងប្អូនបាទវាដល់ពីខ្លាពិឃាតទៅចូលធ្នាក់ដល់មីមកវិញបាល់ឲ្យទៅចន្ទថាចន្ទថាវាយជាប់បាល់ស្វីបាត់ទៅវិញវាយបោះនេះឲ្យអត់ឆ្លងខ្លួនឯងអូហូយបាទទន់ជង្គង់បាត់បាទលោតបោកទន់លងខ្លួនឯងឥឡូវនេះពិតទូឡើង4ទល់នឹង1បាទចាំមើលបន្តទៀត បាទរីចបាំងលោមែនតើមកថ្ងៃនេះមិនធម្មតាទេបងប្អូនណាឥឡូវនេះស្វីវាយចេញពីខ្លាពិឃាតទៅហើយទៅចូលធ្នាក់ស្ដាំបាល់ឲ្យទៅចន្ទថាចន្ទថាជាប់បាំងណែនអូរីចវ៉ាវបាំងឲ្យលោយ៉ាងនេះចាញ់វ៉ាវបើចាប់ដាក់កំប៉ុងចាក់សោប្រាំជាន់ដល់ចេញទេបងប្អូនណាបាទពុតជាលោមែនតើបាទអាចរីចឆ្វេងស៊ីនយើងនេះបងប្អូនប្រិមិត្តបាទឥឡូវបន្ទូលឡើង5បងប្អូនប្រិមិត្តបាទ5ទល់នឹង1
ទៅហើយទៅចូលធនសដំរៀបវាយភឹងលោហយបាទហៀបាទឥឡូវបន្ទូលឡើងប្រាំមួយទៅលងមួយបាទបាទថ្ងៃនេះបាទកាត់សក់មកថ្មីថ្មីផងបាទលោតបាំងដោយសម្លៃបាទរៀបបាទឥឡូវយើងទៅទស្សនាជាបន្តទៀតមកពលរិមិត្តបាទឥឡូវនេះធូប្រាដឺរៀងហើយនឹងយើងមកចិត្តធ្វើឲ្យក៏ក្រឹកពិភពកូនទៀតហើយបងប្អូនណាបាទធូប្រាដឺឥឡូវនេះកំពុងតែរឹបមកវិញហើយបងប្អូន ឥឡូវនេះស្វីវាយចេញពីខ្លាពីធៀតខ្លឹងទីតើពីខ្លឹងទៅចូលធនៈមកវិញបាល់ឲ្យទៅចន្ទាលោហុកខ្សែត្រង់ណែបាទតែផុតបង់មកអរថានប្រែតបាទឲ្យតែផុតបង់មកធ្ងន់ធ្ងន់ឲ្យចន្ទាបាទចន្ទានោះក៏ឆ្វេងស៊ីនដែរបងប្អូនណាបាទស្ដំឆ្វេងស៊ីនដូចគ្នាទេបងប្អូនប្រិមិត្តបាទបាទហើយយើងជិះមើលបន្តទៀតឥឡូវកីឡាករសុំឲ្យទឹកបន្តិចសិនបងប្អូនណាដាច់ទឹកហ៎បាទ បាទឥឡូវនេះអប្សរាសំញេះជួយសង្គ្រោះបានមកគ្របបងប្អូនបាទអ្នកណាថាអប្សរាសំញេះបាទសវេមិនបានបងប្អូនណាបាទមានបានមួយគ្របហើយអប្សរាសំញេះបាទឥឡូវយើងទស្សនាជាបន្តបងប្អូនបាទឥឡូវនេះសវេវាយចេញពីខ្លាំងបងប្អូនបន្ទុប6ទល់នឹង1បាទសវេទៅឲ្យពីខ្លាពីខៀតទៅចូលធ្នោសដំបាទបាល់ឲ្យទៅលើខ្សែត្រង់បងប្អូនបាទកាច់ខ្សែត្រង់ផុតបាំងរៀង ឥឡូវនេះបាល់ដូរទៅខាងចន្ទាបងប្អូនបាទពិន្ទុ1ទល់នឹង6បាទធីមរាជសិចអេណានាដូចធីមវ៉ាន់បាទឥឡូវយើងជិះមើលបន្តទៀតបាទខាងចន្ទាបួនអាចទប់ទល់ជាមួយនឹងអាចទៅរីឆ្វេងស៊ីនេះបាទឬមិនបានបងប្អូនប្រិមិត្តបាទអធិរាជប្រអប់បងប្អូនណាបាទឥឡូវនេះស្វីវាយចេញពីចន្ទាវាមកហើយមកចូលកញ្ញាំខ្លាពីឃាតបាល់ឲ្យទៅរីរីបោះស្វីបាត់ទៅវិញបាទ បោះឆ្លងខ្លាពីឃាតវាយភឹងអត់ឆ្លងខ្លួនឯងវ៉ាវជាប់បាំងសបនិមិត្តមួយបាត់ហើយខ្លាពីឃាតបាទបាទខ្លាពីឃាតវាយភឹងជាប់បាំងសបនិមិត្តឥឡូវនេះពិន្ទុបាន2ទល់នឹង6បាទខាងចន្ទាពិន្ទុ2បងប្អូនបាទឥឡូវសវីមកពីចន្ទាមកមួយក្របទៀតបងប្អូនប្រិមិត្តណាបាទយើងចាំមើលបន្តបាទសវីមកហើយពីចន្ទាមកចូលកញ្ញាំខ្លា បាល់ឲ្យទៅរីរីណែបាទមួយក្រមនេះបាទបច្ចេកទេសប្រអប់សុតបងប្អូនបាទប្រិមិត្តបាទឥឡូវយើងទស្សនាជាបន្តទៅវាយចេញពីខ្លាពីខេបបងប្អូនបាទពិន្ទុ2ទល់នឹង6បាទ6ទល់2បាទហើយយើងចាំមើលបន្តទៀតទៅយ៉ាងណាទេបងប្អូនប្រិមិត្តកុំភ្លេច ចូលរួមទស្សនាហើយសែអាមនីមួយបងប្អូនបងប្អូនណាបាទបងប្អូនទស្សនាហើយអត់សែដោយហូបយ៉ាមានតកអត់មានសេចក្តីខ្លែមយើងបងប្អូនបាទត្រៀមចេញពីខ្លាំងបងប្អូនបាទឥឡូវនេះសវីវាយចេញពីខ្លាពីឃាតទៅហើយចូលកញ្ញាំចន្ទាបាល់ឲ្យទៅស្មាត់ស្ដំវាយអូហូយបានណេះបាទមុំកែងកៅសុខខាងក្រោយឥឡូវនេះបាល់ដូរទៅខាងធីមចន្ទាវិញបងប្អូនប្រិមិត្តបាទបាទហើយយើងជម្រើមើលចាំមើលបន្តទៀតទៅយ៉ាងណាបងប្អូនណាបាទ ចូលរួមសែចូលរួមទស្សនាចូលរួមសែទាំងអស់គ្នាបងប្អូនប្រិមិត្តបាទឥឡូវនេះសវីវាយចេញពីចន្ទាបន្ទុ2ទល់នឹង6បាទសវីមកចូលកញ្ញាំខ្លាពីឃាតបាល់ឲ្យទៅខ្លាពីឃាតខ្លាពីឃាតវាយចេញក្រៅបាត់វ៉ាវមួយក្របនេះអត់មានចោះទេចេញក្រៅបាត់ឥឡូវបន្ទូលឡើង3ទល់នឹង6បាទឥឡូវយើងចាំមើលបន្តទៀតបងប្អូនបាទឥឡូវនេះសវីវាយចេញពីចន្ទាបងប្អូន បាទវិញមកហើយពីចន្ទាមកចូលកញ្ញាំខ្លាពីឃាតបាល់ឲ្យទៅរីរីស្រើស្រាលមកចូលកញ្ញាំបាទសវីបានវិញរីដាក់ឲ្យខ្លាខ្លាបងទៅនឹងអត់ឆ្លងអូហូអត់ឆ្លងទេខ្លាពីឃាតឥឡូវបន្ទូលឡើង4ទល់នឹង6បងប្អូនប្រិមិត្តបាទបាទឥឡូវយើងចាំមើលបន្តទៀតបងប្អូនណាបាទមិញអូស្រើគ្នារវាងរីជហើយនឹងខ្លាពីឃាតបាទរីចាក់ឲ្យរៀងផ្ងាក់បាទយើងចាំមើលបន្តទៀតបងប្អូន ឥឡូវនេះខាងក្រុមចន្ទាបងប្អូនណាបាទចាប់ដើមរំកិលខ្លួនមកម្ដងបន្តិចៗហើយឥឡូវនេះពិន្ទុ9ទល់នឹង6ហើយបងប្អូនបាទឥឡូវនេះសវីវាយចេញពីចន្ទាបងប្អូនបាទពិន្ទុ4ទល់នឹង6សវីមកហើយបញ្ចូលធ្នោខ្លាពីឃាតបាល់ឲ្យទៅរីរីវាយចូលធ្នោ
ទៅទេបាទបាទបងប្អូនកម្របានឃើញបងប្អូនណាបាទចន្ទថាអូរៀបចាប់ដៃជាមួយនឹងខ្លាពិឃាតបងប្អូនបាទបាទយើងជិះមើលមើលបាទខ្លាប៉ះខ្លាបងប្អូនណាបាទខ្លាពីមិនអាចមានភ្នំមួយទេបាទយើងជិះមើលបន្តទៀតបាទបាទលោកនេះសវីបាទចេញពីខ្លាពិឃាតទៅឲ្យខ្លាពិឃាតទៅចូលកញ្ញាស្ដាំបាទឲ្យទៅស្មាត់ស្ដាំបីភុង ແຂງກ້າວບັດປະຕູລາງ5ຕົລົງບຸນໃຫ້ມາມາຮຽກໃຜບໍ່ບາລະຍຶດໂຕສະນາຊິບັນຕໍປະຕູ5ຕົລົງບຸນສະວີຕໍ່ໃຫ້ປີຄລາພິເທດຕະໂຈຖະນະດະມີບາບາລະເອົາຕະມິດມິດໄວບາປີເລືອບປ້າມບໍ່ບໍ່ນະລີບາໂດບໍ່ປະມິດມາ បាទដូរទៅខាងចន្ទថាវិញបងប្អូនបាទមៀតបាទសុទ្ធអាស្មាត់ស្ដាំទៅធូមមៀតណាបាទបាទចងសក់ដូចសវណ្ណនេះបងប្អូនបាទកុំច្រឡំថាសវណ្ណនេះបងប្អូនណាបាទបងចន្ទថាបាទឥឡូវយើងទស្សនាជាបន្តទៀតបាទសវិស្វាយចេញពីចន្ទថាបងប្អូនបាទសវណ្ណមកវិញមកហើយមកចូលថ្នាក់ខ្លឹងបាទឲ្យទៅរៀចរៀចណែបច្ចេកទេសសូត្របងប្អូនបាទបោះវាផ្ដាស់ដៃ ឥឡូវនេះបាល់ដូរមកខាងរៀងវិញបងប្អូនប្រិមិត្តបាទដោយធ្វើការលូនសវីចេញពីខ្លាពិឃាតខ្លឹងបងប្អូនបាទឥឡូវនេះសវីទៅហើយពីខ្លាពិឃាតទៅហើយទៅចូលថ្នាក់ដូចមីបាទសេឲ្យទៅវាយជាប់បាំងណែនប៉េះបាទឥឡូវនេះពិន្ទុ 8 ទៅលងបួនគ្រាប់បាទរីកអេអេនចន្ទថាហ្វបាទឡើងជាប់បាំងសុតទៅបាំងសុត បាទសួស្តីបងប្អូនណាគណៈនេះដែរបាទខ្ញុំបាទសូមណែនាំបងប្អូនជួបជាមួយនឹងជីអេគ្រីសិនបងប្អូនប្រិមិត្តបាទបាទជីអេគ្រីសិនគឺជាផលិតផលមកពីប្រទេសជប៉ុនសុទ្ធ 100% បងប្អូនណាបាទមានតួនាទីក្នុងការពន្លូកកម្ពស់បងប្អូនចាប់ពីអាយុដល់ឆ្នាំរហូតដល់អាយុ 35 ឆ្នាំបាទធានាថាមិនប៉ះពាល់សុខភាពមិនរីកតឹងបាទបងប្អូនអាចទៅណែនាំបានតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់គឺ 042 78 បាទបាទទៅមកគ្រាប់ទៀតបាទ បាល់ឲ្យទៅខ្លឹងខ្លឹងវាយបែកបោកតបាត់បាទបាទហើយទូរស័ព្ទខ្សែទៀតគឺ 092 42 78 បាទនិង 088 86 24 168 បងប្អូនប្រិមិត្តណាបាទបងប្អូនបាទមានចម្ងល់បាទតំណតំណតាមលេខទូរស័ព្ទរបស់ខ្ញុំបាទផ្ទាល់ដែលខ្ញុំបាទបានប្រកាសនេះបងប្អូនបាទឥឡូវយើងទស្សនាជាបន្តសវីវាយចេញពីខ្លឹងមកចូលធ្នាក់មៀតបាទ បាល់ឲ្យទៅមៀតនោះវាបាយចូលស្នាក់អត់ស្នាក់សំញេះលោហយអត់ឡើងទេបាទឥឡូវនេះទៅសួរបងប្អូនថាពិបាកទេក្នុងការសវែងមករបមិញនេះបាទមៀតទៅសួរបងប្អូនថាពិបាកទេបាទមួយក្រុមមិនធ្ងន់ឬយ៉ាងណាបាទឥឡូវនេះសវែងវាយចេញពីចន្ទថាវាទៅឲ្យទៅចូលស្នាក់ខ្លាពិឃាតបាល់ឲ្យទៅរៀចរៀចបន្លោះបាំងមកផ្លឹប ឥឡូវនេះបាល់ដូរទៅខាងរៀងវិញបងប្អូនបាទបន្ទុក 8 ទៅលំបួនបាទឥឡូវនេះសវីវាយចេញពីខ្លាពិឃាតខ្លឹងបងប្អូនបាទរីមហើយពីខ្លាពិឃាតមកចូលថ្នាក់ដូចមីបាល់ឲ្យទៅមៀតមៀតបាក់បែកបាំងរៀងបាទឥឡូវនេះបាល់ដូរមកទៅ5រៀងមួយបាទមិនងាយបាំងទេគាត់ថាអញ្ចឹងបាទគាត់ថាឲ្យតែប៉ះស្ដាំរហូតបាទរៀងមិនងាយបាំងទេគាត់និយាយអញ្ចឹង បាទឥឡូវយើងទស្សនាជាបន្តទៀតបងប្អូនបាទឥឡូវនេះសវីវាយចេញពីចន្ទថាបងប្អូនពិន្ទុ4 ទល់នឹង 8 វីទៅហើយទៅចូលធ្នាក់ខ្លាពិឃាតកែមកវិញបានខ្លាពិឃាតវាយកែចូលកញ្ញាស្រេចបាត់អូហូយវាយកែមកចូលកញ្ញាមានតែកលាច់បាត់ទៅហើយបាទល្អដៃបងប្អូនប្រិមិត្តឥឡូវនេះបាល់ដូរទៅខាងរៀងវិញ បាទឥឡូវយើងទស្សនាជាបន្តទៀតបងប្អូនប្រិមិត្តបាទឥឡូវនេះសវីវាយចេញពីខ្លាពិឃាតខ្លឹងវាមកហើយមកចូលថ្នាក់ដូចមីបោះឲ្យទៅស្ដាមស្ដាមបោះបាទអប្សរាសំញេះជួយឲ្យទៅរៀចរៀចបោះសវីបាត់ទៅវិញអូខ្លាយ៉ាសវីបាត់ទៅវិញពីអប្សរាបៃភងពីរៀចបាទសវីបាត់ទៅវិញបាទស្មាត់ស្ដាប់ដល់ភងនោះទៅធ្ងន់មែនតើអូបាទខ្លាពិឃាតពីបាក់កញ្ញាំវ៉ាវ មួយក្រុមនេះ2បាក់កញ្ចោខ្លាបងប្អូនប្រិមិត្តបាទឥឡូវយើងទស្សនាជាបន្តបងកំពុងតែស្វិតស្វាញ់ហើយល្អមើលមែនទែនបងប្អូនណាបាទបើសិនជាបានឡាយផ្ទាល់វាមិនដឹងយ៉ាងណាទេបងប្អូនគូនេះបាទឥឡូវយើងទស្សនាជាបន្តសវីវាយចេញពីចន្ទថាបងប្អូន
ទៅហើយចេញក្រៅឥឡូវនេះបាល់ដូរទៅខាងរៀងបងប្អូនប្រិមិត្តបាទកំពុងតែកក្រៅហើយយើងចាំមើលបន្តទៀតបាទពិន្ទុ8ទល់នឹង9ដដែលបងប្អូនណាអត់ទាន់មានខណាឡើងពិន្ទុទេបាទឥឡូវនេះសេវីវ៉ៃចេញពីខ្លាពីឃាតម៉ោយមកជួលធនោមកវិញបាល់ឲ្យទៅណូបាទជួលគ្នាបាទជួយទៅទេអត់ទាន់ទេ បាទចូលធ្នោខ្លាពិឃាតតែមិននៅបងប្អូនឥឡូវនេះបាល់ដូរម្ខាងចន្ទថាវិញបាទដោយសវិវាយចេញពីចន្ទថាបងប្អូនបាទទៅហើយចុះណាស់វិទៅហើយទៅចូលធ្នោខ្លាពិឃាតបាល់ឲ្យទៅរៀចរៀចត្រូវវាខ្លីលមែនតើបាទឥឡូវនេះបាល់ដូរទៅខាងរៀងវិញបងប្អូនប្រិមិត្តបាទបាទឥឡូវយើងចាំមើលបន្តទៀតសវិវាយចេញពីខ្លាពិឃាតខ្លាំងបងប្អូន បាទសវីមកហើយពីខ្លាំងមកចូលធ្នោដល់មីបាល់ឲ្យទៅចន្ទថាចន្ទថាបួយប្រឡោះបងអូហូយបាទបងវុតបាទបាទបងវុតថ្ងៃនេះបកកម្មពីអ្វីទេបាទចំតែបងវុតរហូតបាទអប្សរាសំជ័យមកថ្ងៃនេះមានសំណាងទេបងប្អូនបាទចាំមើលមើលវាភៈត្រាបងវុតមកថ្ងៃនេះគិចផុតទេបងប្អូនប្រិមិត្តទឹកមួយទឹកមួយបាទតោះចូលរួមសៀកទេវីទៅហើយទៅចូលធ្នោរេង បាល់ឲ្យទៅរៀចរៀចបៃភុងចូលធ្នោចន្ទថាបាល់ឲ្យទៅចន្ទថាចន្ទថាអូហូយចេញរីចូលបាល់ចូលបងប្អូនឥឡូវបន្ទូឡើង 5 5ទល់នឹង 8 បាល់ឥឡូវយើងតាមដានទស្សនាជាបន្តទៀតសវីវាយចេញពីចន្ទថាបងប្អូនបាទជក់ចិត្តមហាជក់ចិត្តឲ្យគូនេះបាទសវីទៅហើយស្ទះពលេបាត់ហើយពីចន្ទថាឥឡូវនេះបាល់ដូរទៅខាងខ្លាពិឃាតខ្លឹង បាល់នេះសវីវាយចេញពីខ្លាពិឃាតបងប្អូនបាទសវីមកហើយពីខ្លាពិឃាតមកចូលទៅដល់កន្លែងចាប់បាត់អូហូបាល់លឿនមែនទែនសវីឥឡូវបន្ទូលឡើង 9 9ទល់នឹង 5 បាទខ្លាពិឃាតណាញ់អេណាដឺធីម5បាទនេះសវីវាយចេញពីខ្លាពិឃាតខ្លឹងមកបងប្អូនបាទបាទយើងជម្រើមើលខ្លាពិឃាតមកបន្តណា មកហើយណែចេញក្រៅឥឡូវនេះបាល់ដូរម្ខាងចន្ទថាបងប្អូនបាល់ឲ្យខ្លាពិឃាតនោះអមបាល់តិចឡើងឆេះសក់ស្ទើរតែបាល់កោហោបងៀងហើយបាល់នេះសវីវាយចេញពីចន្ទថាទៅហើយទៅចូលកញ្ញាំខ្លាបាល់ឲ្យទៅខ្លាពិឃាតមកជាប់បាំងណែនអូហូយបាទចាប់ខ្លាដាក់ទ្រុងបាត់ហើយបាល់លើបន្ទូលឡើង 6ទល់នឹង 9 បាទចាប់ខ្លាដាក់ទ្រុងចាក់សអស់ហើយបងប្អូនប្រិមិត្តបាទឥឡូវយើងទស្សនាជាបន្តទៀតបងប្អូនបាទចាំមើលមើលខ្លាចេញប្រឡោះណាបាទដាក់ណែនយ៉ាងនេះបងប្អូនបាទឥឡូវនេះសវីវាយចេញពីចន្ទថាទៅហើយទៅចូលធ្នោខ្លាពិឃាតបាល់ឲ្យទៅរៀចរៀចបាយជូនបាល់សវីបាត់ទៅវិញបាទចន្ទថាអាយ៉ាបាល់ឲ្យទៅស្ដារមៀតវាយប្រឡោះក៏ដាល់លោមែនទែនបាទពិន្ទុឡើង 7ទល់នឹង 9បាទយ៉ាងណាចេះបងប្អូនណាឥឡូវនេះខាងចន្ទថាចាប់ដើមរំកិលខ្លួនទៅម្ដងទៀតហើយបាទរំកិលខ្លួនទៅជាលើកទី2បងប្អូនប្រិមិត្តឥឡូវនេះសវីវាយចេញពីចន្ទថាវាទៅហើយទៅចូលកញ្ញាំខ្លាពិឃាតបាល់ឲ្យទៅរៀចរៀចបោះសវីបានអាយ៉ាអូហូយអូសើគ្នាបាត់ហើយ បាទអូសើរវាងដំមីហើយនឹងចន្ទថានេះបងប្អូនបាទបាទឥឡូវយើងតាមដានទស្សនាជាបន្តទៀតបងប្អូនបាទសវីវាយចេញពីខ្លាពិឃាតខ្លឹងត្រឡប់មកវិញ បាទពិន្ទុ 9ទល់នឹង 7 បាទឥឡូវយើងតាមដានទស្សនាជាបន្តស្វីវាយចេញពីខ្លឹងមកមកចូលធ្នាក់មៀតទៅបាត់ហើយឥឡូវពិន្ទុឡើង 10ទល់នឹង 7 បាទខ្លាពិឃាត 10 and ចន្ទថា 7
បាទឥឡូវយើងទស្សនាជាបន្តទៀតបងប្អូនប្រិមិត្តឥឡូវនេះសវិវ៉ៃចេញពីក្លាពិឃាតបោះនោះវ៉ាវម៉ូឡូមែនតែនបាទម៉ូលឿនណាបាទរកតែរៀបចំខ្លួនបន្តទេឥឡូវពិន្ទុឡើងបាទបាទឥឡូវនេះសវីវ៉ៃចេញពីក្លាពិឃាតបងប្អូនបាទសវីវ៉ៃពីក្លាពិឃាតមកចូលថ្នាក់បាទមានបាទឲ្យទៅចន្ទថាចន្ទថាខ្សែត្រង់ផុតបាទរីបាទរីចាប់ត្រាវាចន្ទថាវៃខ្សែត្រង់នេះបាទឥឡូវនេះបាល់ដូរប្រខាំងចន្ទថាបាទបន្ទុក 7 ទៅ 11 បាទឥឡូវនេះសវីវាយចេញពីចន្ទថាទៅហើយទៅចូលកញ្ញាំក្លាពិឃាតណែលួចបាទអីយ៉ាងនោះចេះមកពីណាទេបាទបាទឲ្យទៅចន្ទថាចន្ទថាវាយទៅធ្ងន់នោះបាទអប្សរាសំចេះរៀនលួចបាទតែមិនបានសម្រេចទេម្ចាស់គេទាន់មកហើយបាទបាទលួចគេបានមិនអីទេបើម្ចាស់គេទាន់គេយកបានវាយទៅវិញអញ្ចឹងបាទបាទឥឡូវពិន្ទុឡើង 8 ឥឡូវនេះសវីពីចន្ទថាទៅហើយទៅចូលកញ្ញាំក្លាពិឃាតបាល់ឲ្យទៅរៀបរៀបវាយចូលកញ្ញាំមកសវីបាទបាទបាល់ឲ្យចន្ទថាដានថាវាយចូលធ្នោះក្លាពិឃាតបាល់ឲ្យទៅក្លាពិឃាតក្លាពិឃាតវាយអត់ឆ្លងបាទអត់ឆ្លងទេក្លាពិឃាតបាទឥឡូវនេះពិន្ទុឡើង 9 ទៅ 11 បាទចាប់ផ្ដើមហើយបងប្អូនណាបាទចាប់ផ្ដើមក្តៅសៃរៀងខ្លួនហើយបងប្អូនប្រិមិត្តបាទបន្ទុក 9 ទៅ 11 បាទចន្ទថាណាចអេនរីច 11 score 4នេះយើងបីហ្នឹងបែរដើមបាទឥឡូវយើងតាមដានបន្តទៀតបងប្អូនបាទសវីវ៉ៃចេញពីចន្ទថាបាទហើយយើងចាំមើលគូនេះទៅយ៉ាងណាទៀតបងប្អូនណាបាទជួយ ជួយរួមទស្សនាសៀតទាំងអស់គ្នាបងប្អូនបាទបាទសវីទៅហើយពីចន្ទថាទៅចូលកញ្ញាំក្លាពិឃាតបាទឲ្យទៅរៀបរៀបបោះចន្ទថាចូលយកអាយ៉ាសវីបាទវិញបាទរៀបលូនវាយផឹងបាទឥឡូវនេះបាល់ដូរទៅខាងរៀបបន្ទុក 11 ទៅ 9 បាល់ដូរបាល់ដូរបាល់ដូរ 11 ទៅ 9 បាទសវីបាទឥឡូវនេះសវីវាយចេញពីក្លាពិឃាតបងប្អូនបាទ បាទសវីមកហើយពីក្លាពិឃាតចាំមើលក្លាពិឃាតបោះបលោះណានោះទៅភ្នំបាត់បាទឥឡូវនេះបាល់ដូរទៅខាងចន្ទថាវិញបងប្អូនបាទដល់ពិន្ទុ 9 ទៅ 11បាទឥឡូវនេះសវីវាយចេញពីចន្ទថាទៅហើយទៅចូលធ្នោបាល់ឲ្យទៅរៀបរៀបវាយទូលបាំងសវីបាទទៅវិញពីបាទ បាទឲ្យទៅចន្ទថាចន្ទថាវាយចូលធ្នោបាទសវីបាទវិញក្លាវិគិតវាយក្រែចូលធ្នោដូចមីបាល់ឲ្យទៅមៀតមៀតវាយអូហូយបែកបាំងរីបាទឥឡូវបន្ទូលឡើង 10 ទៅ 11ហើយបាទយើងចាំមើលបន្តទៀតបាទចាប់ផ្ដើមមកគៀកគ្នាហើយបងប្អូនណាបាទវេលាញ័រប្លុកបានមកដល់ហើយបងប្អូនបាទពិន្ទុ 11 ទល់នឹង 10 បាទហើយយើងចាំមើលបន្តទៀតបងប្អូនប្រិមិត្តបាទ បាទចន្ទថា 10 អេនរីច 11 បាទឥឡូវយើងតាមដានទស្សនាជាបន្តសវីវ៉ៃចេញពីចន្ទថាបងប្អូនបាទហើយយើងចាំមើលចន្ទថាទៅបន្លោះណាវាទៅឲ្យពីចន្ទថាទៅចូលធ្នោរីបាល់ឲ្យទៅរៀបវាយផ្លឹបបាទផុតបាំងឥឡូវនេះបាល់ដូរទៅខាងរីបាទហើយយើងចាំមើលបន្តទៀតបងប្អូនណាឥឡូវនេះបាត់គៀកគ្នាឲ្យពិន្ទុ បាទឥឡូវនេះសវីវាយចេញពីក្លាពិឃាតខ្លាំងបងប្អូនបាទសវីវាយពីក្លាពិឃាតមកចូលធ្នោដល់មីទៅបាត់ហើយបាទម៉ោធ្ងន់មែនតើសវីឥឡូវបន្ទូលឡើង 12 ទល់នឹង 10 ចាំមើលបន្តទៀតបងប្អូនបាទ12 10 បាទ បាទឥឡូវនេះសវីវាយចេញពីក្លាពិឃាតមកមួយគ្រាប់ទៀតបងប្អូនប្រិមិត្តបាទបាទទស្សនាជាបន្ត
បាទឥឡូវនេះសវីចេញពីខ្លាពីខៀតមកហើយបលោះណាបោពីខ្លាពីខៀតត្រាវវាចេញក្រៅឥឡូវនេះបាល់ដូរទៅខាងចន្ទថាបងប្អូនបាទពិន្ទុ 10 ទល់នឹង 12បារីជវែលអេនចន្ទថា 10 បាទឥឡូវនេះបាល់ដូរទៅខាងក្លាពីខេតបាទទៅខាងរាជបងប្អូនប្រិមិត្តបាទហើយយើងជម្រើសមើលបាទរាជអត្រីប្រអប់ចាប់ដៃជាមួយនឹងក្លាពីខេតលើកដំបូងបាទការប្រកួតនេះយ៉ាងណាវិញបាទឥឡូវនេះសវីវ៉ៃចេញពីក្លាពីខេតខ្លឹងវាមកហើយពីក្លាពីខេតមកចូលធនៈមុតបាទបាល់ឲ្យចន្ទថាចន្ទថានេះអុកសែត្រង់ភឹងអូហូវ៉ាទៅធ្ងន់មែនតើបាទមួយក្រុមនេះចង់ 80 លានតោនទៅបាទបាទឥឡូវនេះសវីវ៉ៃចេញពីចន្ទថាទៅហើយទៅចូលធនៈរាជមកវិញឡាពីខេតឲ្យទៅរាជរាជបាយភ្លុកប្លោះបាំងមកបលោះណាអូហូយបាទមកបលោះណាទេមិនមើលអត់ទាន់វ៉ាវឥឡូវនេះបាល់ដូរទៅខាងរាជបងប្អូនប្រិមិត្តបាទមកបលោះបាំងមក 80 លានតោន បាទនេះសវីវ៉ៃចេញពីក្លាពីខេតបងប្អូនពន្ទុ 12 ទល់នឹង 10 បាទវិញទៅហើយទៅចូលកញ្ញាំក្លាពីខេតបាល់ឲ្យទៅក្លាពីខេតនេះមកប្រឡប់បងធ្ងន់ដូចគ្នាឥឡូវនេះបាល់ដូរទៅខាងក្លាពីខេតខ្លឹងបងប្អូនប្រិមិត្តបាទហើយយើងជម្រើសបន្តទៀតមើលទៅយ៉ាងណាទៀតបងប្អូនណាបាទឥឡូវនេះសវីវ៉ៃចេញពីក្លាពីខេតបងប្អូន បាទសវីមកហើយពីក្លាពីខេតមកចូលកញ្ញាំដើមីបាល់ឲ្យនៅស្ដាំនោះហូបែកបាំងរាជបាទឥឡូវនេះបាល់ដូរមកខាងចន្ទថាវិញបងប្អូនប្រិមិត្តបាទបាទបន្ទុះដប់ដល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 ់
បាទឥឡូវយើងទស្សនាបន្តសវិបៃចេញពីក្លាពីខេតខ្លឹងបងប្អូនបាទបាទសវិណាខ្សែត្រង់ចុងពីលើខ្សែអូហូយបាទបាទខ្សែត្រង់មកលោមែនទែនឥឡូវនេះពិន្ទុឡើង 13 បងប្អូនណា បាទឲ្យទៅចន្ទាចន្ទាចូលត្រក បាទចាំមើលបាល់ដូរទៅខាងរាជដែលសវិវាយចេញពីក្លាពិឃាតបាទយើងចាំមើលមើលក្លាពិឃាតបាទរកភ្នំជ្រោកបានទេបងប្អូនប្រិមិត្តបាទឥឡូវនេះសវិមកឲ្យពីក្លាអូយវត្តពលេបាទបាទលោតអត់មានផុតពលេទេមួយក្រុមនេះឥឡូវនេះបាល់ដូរមកខាងចន្ទាបងប្អូនប្រិមិត្តបាទបាទឥឡូវនេះសវិវាយចេញពីចន្ទាបាទពិន្ទុ 10 ទៅនឹង 13
ចាំបាល់ទៅខាងចន្ទថាវិញបងប្អូនបាទដូមកខាងចន្ទថាវិញបងប្អូន បាទហើយយើងទស្សនាជាបន្តទៀតសវិវ័យចេញពីចន្ទថាបងប្អូនពន្ទុះដប់ទៅលង់13បាទសវិទៅហើយទៅចូលធ្នាក់រេងឡើងស្អាតបាទឲ្យទៅខ្លាពិឃាតខ្លាពិឃាតបាយបាទប្រឡោះបាំងមកល្អមែនទែនឥឡូវនេះបាល់ដូរទៅខាងខ្លាពិឃាតខារីបាទយើងចាំមើលបន្តទៀតបងប្អូនបាទកំពុងតែកក្រឹកញាក់សាច់ញាប់ផ្លោកឲ្យបងប្អូនបាទបងប្អូនទស្សនាកំភ្លេចចូលរួមសែមម្នាក់មួយម្នាក់មួយផងបងប្អូនណា បាទចាប់ពីអាយុ10ឆ្នាំរហូតដល់អាយុ35ឆ្នាំបាទសវីមកហើយនោះមកល្អមែនទែនចំប្លុកកថាកន្លែងប្រចាំគ្នាបាទឥឡូវនេះពិទុះ10 ពូនបាទសេតផွိုင်းបាទសេតផွိုင်းធីមរៀងហើយចាំមើលបន្តទៀតបងប្អូនបាទឱកាសផ្ដាច់បងប្អូនប្រិមិត្តបាទឥឡូវនេះឱកាសខ្លាយទៅជាតារាសវីវាយចេញពីខ្លាពិឃាត បាទចាំមើលសវីមកហើយពីខ្លាពិឃាតមកចូលធ្នាក់មកវិញបាទបាល់ឲ្យទៅចន្ទថាចន្ទថាទៅក្រៅបាត់ហើយដៃអត់បាទឥឡូវនេះសាច់ហើយបងប្អូនណាបាទជ័យជំនះបានទៅខារីចពិន្ទុ15ទៅ0បាទអូខេបងប្អូនពីនៅធីមរីចអេនស្កូ15 and 10 បាទអរគុណបងប្អូនដែលចំណាយពេលវេលាដើម្បីរំលឹកតាមដានវីដេអូមីនីពីដើមរហូតដល់ចប់បាទជូនពរបងប្អូនជួបតែសំណាងល្អសុខភាពល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារបាយបាយជម្រាបលា